សូមអនុមោទនាជាបឋមខ្ញុំបកណ្ណាសូមនមស្ការថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះឧបជារបស់ខ្ញុំបកណ្ណាដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់សូមសម្រាប់ពរញាតិញោមទាំងអស់គ្នាថ្ងៃនេះជាថ្ងៃមង្គលថ្ងៃចូលរោងហើយក៏បានរតនានិមន្តព្រះអង្គគ្រូដើម្បីបានឱកាសប្រទានឱវាទជាជ័យមង្គលហើយពិធីនេះក៏មិនជាសម្បូរគេធ្វើដែរប៉ុន្តែដោយសារចង់បានឱវាទខ្លះខ្លះសម្រាប់កូនប្រុសកូនស្រីហើយប្រគេនព្រះអង្គគ្រូថាកូនស្រីនាមជួនលាក់អូនជាប្អូនកណាជាដូនមួយណាហើយកូនប្រុសនាមឈៀងគង់ធីរាជជាប្អូនថ្លៃហើយថ្ងៃនេះជាថ្ងៃចូលរោងដូច្នេះចម្រើននៅពុទ្ធជ័យមង្គលរួចរាល់សពគ្រប់ពេលនេះគឺសំគួរនឹងពេលស្ដាប់ពធអញ្ចឹងសូមកូនប្រុសកូនស្រីមេដាបិតាទាំងសងខាងហើយនឹងញាតិញោមទាំងអស់គ្នាពោចិត្តចេតនាស្ដាប់ធម៌ដោយតទៅសូមអនុមោទនាព្រមាចន្ទលោកាធិបតីសហម្បតីកតញ្ញលីអន្ធិវរងអាយាចត្ថសន្តិសត្តាបរិជ្ជកជាតិការទេសេសភមមអនុកម្មវិមង្គជាងសទ្ធម្មភិរិយវិនិយ័ញចកាយយ៉ាងសតញ្ញពន្ធាងអភិធម្មចមង្អកោដាក់យន្តោចតុសច្ចតានព្រះពពោធនិយេបរិសាយៈមច្ឆេសោមញាតិញោមទាំងអស់ស្ដាប់ពធទេសនាទាំងអស់គ្នាអនុមោទនីនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថរតនតតយស្សៈសូមនមស្ការចំពោះព្រះភគវន្តមុនីអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះព្រមទាំងព្រះធម៌ទាំង 84,000 ព្រះធម្មខន្ធនិងព្រះសង្ឃទាំង2ប្រការគឺសមត្ថសង្ឃនិងអរិយសង្ឃដោយសេចក្តីជារវៈសង្ខេបខ្លីតែប៉ុណ្ណេះសព្វន្តរាយនិវេរណដ្ឋំសូមធ្វើនៅការពាររៀរាំងនៅឧបវន្តរាយអបមង្គលផងតំពួងដែលកើតមានក្នុងទឹកបតីនិងខណ្ឌសណ្ដាននៃព្រះករុណាម្ចាស់
អស់លោកសាធុសត្វបរោះទាំងឡាយតាំងពីពេលមុនក្តីពេលថ្មីថ្មីនេះក្តីដោយអនុភាពនៃកិរិយាធ្វើបទនមស្ការជាសេចក្តីសង្ខេបខ្លីប៉ុណ្ណេះក៏សូមឲ្យកំចាត់បងនៅឧបវន្តរាយអពមង្គលផងតំពួងបវៀសជាចេញអំពីទឹកបតីនៃព្រះករុណាគ្រប់ព្រះអង្គអស់លោកសាធុសត្វបរោះទាំងអស់ចាប់តាំងពីពេលនេះជារៀងដារាបតទៅអេតេនសច្ចវចេនៈដោយភាសិតសច្ចវិជ្ជានេះក៏សូមឲ្យសិរីសួស្តីជ័យមង្គលវិបុលសុខគ្រប់ប្រការកើតមានដល់អស់លោកដែលជាគូស្រករស្វាមីភរិយាកំពុងតែរៀបចំអាពាហ៍ពិពាហ៍និរតិរាត្រីនេះព្រមជាមួយនឹងអស់លោកដែលត្រូវជាមាតាបិតាទាំងសងខាងមាតាបិតាបង្កើតក៏ដូចជាមាតាបិតាក្មេករួមទាំងញាតិទាំងសងខាងញាតិខាងកូនប្រុសក៏ដូចជាញាតិខាងកូនស្រីដែលបានអញ្ជើញមកក្នុងពិធីអាពាហ៍ពិពាហ៍កូនប្រុសកូនស្រីថ្ងៃនេះត្រូវបានអរាធនានិមន្តអង្គខ្ញុំបកូនាធម្មភាពសំដែងនៅព្រះសទ្ធំប្រគេននឹងចែកជូនព្រះករុណាគ្រប់ព្រះអង្គអស់លោកសាធុសត្វបរោះទាំងឡាយទៅតាមសមត្ថភាពនៃការចេះចាំតិចតួចស្រួចស្ដើងផងនោះបើមានលើសលួសបាត់បាតអក្រភញ្ញនៈព្រះបលីសេចក្តីអត្ថាធិប្បាយត្រង់កន្លែងណានីមួយក៏មេត្តានុគ្រោះដល់ខ្ញុំបកូនាអាត្មាភាពសម្ដែងទៅតាមសមត្ថភាពនៃការចេះចាំដោយកម្មវិធីអាពាហ៍ពិពាហ៍សម័យពុទ្ធកាលដូចជាធនញ្ញជយសេដ្ឋីដែលមានកូនស្រីឈ្មោះនាងវិសាខាជាស្រីគ្រប់លក្ខព្រោះគ្រប់លក្ខចែកទៅវាមានដល់ទៅ3ឯណោះសត្រីគ្រប់លក្ខព្រះសង្ឃគ្រប់លក្ខដំរីគ្រប់លក្ខហើយនាងវិសាខាជាសត្រីគ្រប់លក្ខជាសត្រីមានបញ្ញាឆ្លៀសវៃបានសម្រេចសោតាតាំងពីអាយុ7ឆ្នាំឯណោះនាងជាស្ត្រីមានកម្លាំងខ្លាំងស្មើនឹងដំរី5នៅពេលថ្ងៃមួយ
មិគិរៈសេដ្ឋីត្រូវបានឲ្យកូនប្រុសរបស់ផងគាត់ស្វែងរកភរិយាកូនប្រុសរបស់មិគិរៈសេដ្ឋីគឺពនវត្តនកុមារតែការស្វែងរកភរិយានោះត្រាណាតែស្ត្រីគ្រប់លក្ខបានជ្រើសរើសយកមកធ្វើជាកូនប្រសាក្រោយមកក៏ត្រូវជ្រើសរើសបាននាងវិសាខាជាកូនប្រសារបស់មិគិរៈសេដ្ឋីខ្ញុំបានអាត្មាភាពមិនបានលើកលម្អិតឲ្យពិស្ដារក្នុងរឿងនាងវិសាខាទេក្រាន់តែសង្ខេបសេចក្តីខ្លីបន្តិចនឹងលើកបណ្ដាំរបស់ធនញ្ញជាយៈសេដ្ឋីបន្ទាប់ពីរៀបចំកូនប្រុសកូនស្រីឲ្យមានគូស្រករស្វាមីភរិយាហើយត្រកូលខាងមិគិរៈសេដ្ឋីគេកាន់សាសនាអាចែលត្រកូលមច្ឆាទិដ្ឋិយល់ខុសប្រសច្ចៈកន្លងព្រះធម៌ចំណែកឯនាងវិសាខាជ្រះថ្លានឹងព្រះពុទ្ធកាន់ព្រះពុទ្ធសាសនាម្ល៉េះពេលដែលរៀបចំអាពាហ៍ពិពាហ៍រួចកូនស្រីត្រូវទៅនៅផ្ទះខាងកូនប្រុសតនិញជាយៈសេដ្ឋីផ្ដាំកូនស្រី10យ៉ាងដែលហៅថាបណ្ដាំរបស់ឪពុកទាំង10យ៉ាងទៅដល់នាងវិសាខាដូចជាទី1កូនមិនត្រូវនាំភ្លើងក្នុងចេញក្រៅបានន័យថារឿងអាស្រូវទាំងឡាយនៅក្នុងផ្ទះមិនត្រូវនាំចេញទៅក្រៅឲ្យបែកជាផ្សែងចេញជាភ្លើងនោះទេទី2កូនមិនត្រូវនាំភ្លើងក្រៅចូលក្នុងបានន័យថាមិនត្រូវនាំរឿងខាងក្រៅចូលមកក្នុងផ្ទះឲ្យបែកចេញទៅជាភ្លើងនោះឡើយទី3កូនក៏បីឲ្យដល់បុគ្គលដែលឲ្យវិញបានន័យថាទ្រព្យសម្បត្តិកូនទាំងប៉ុន្មានបើសិនជាកូនឲ្យទៅដល់អ្នកដតីដែលគេខ្ចីឲ្យសងវិញសឹមកូនក៏បីឲ្យទី4កូនមិនត្រូវឲ្យដល់បុគ្គលដែលមិនឲ្យវិញបានន័យថាទ្រព្យសម្បត្តិដែលគេខ្ចីកូនទៅឲ្យគេមិនបានសងវិញកូនមិនក៏បីឲ្យឡើយទី5កូនក៏បីឲ្យដល់បកលឲ្យវិញក្តីមិនឲ្យវិញក្តីពលគឺលោកឪពុកអ្នកម្ដាយលោកឪពុកក្មេងម្ដាយក្មេងនិងសមណព្រាហ្មណ៍ជាដើមកូនក៏បីឲ្យទោះបីឲ្យវិញក្តីមិនឲ្យវិញក្តីចាំបាច់ត្រូវតែឲ្យទី6កូនក៏បីអង្គុយជាសពបានន័យថាមុននឹងកូនតម្លាក់អង្គុយត្រូវរៀបចំឲ្យហើយជាស្រេច
បើសិនជារៀបចំមិនតាន់ហើយជាស្រេចទេនោះកូនមិនក៏បីតម្លាក់អង្គុយព្រោះការអង្គុយនោះមិនឈ្មោះថាអង្គុយជាសុខត្រាណាតែរៀបចំទុកដាក់ហើយជាស្រេចសឹងអង្គុយទៅបានឈ្មោះថាការអង្គុយនោះពិតជាអង្គុយជាសុខហើយទី7កូនក៏បីបរិភោគជាសុខមុននឹងបរិភោគកូនត្រូវរៀបចំបាយទឹកនំចំណីបង្អែមចំអាបឲ្យហើយជាស្រេចបាច់សំបរិភោគបើរៀបចំមិនតាន់ហើយទេនោះការបរិភោគមិនឈ្មោះថាបរិភោគជាសុខត្រាណាតែរៀបចំហើយស្រេចទៅបានឈ្មោះថាបរិភោគជាសុខទី8កូនក៏បីដេកជាសុខបានន័យថាមុននឹងតម្លាក់ខ្លួនដេកកូនក៏បីមើលទ្រព្យសម្បត្តិទាំងក្រៅផ្ទះទាំងក្នុងផ្ទះទុកដាក់ឲ្យហើយជាស្រេចសិនតម្លាក់ខ្លួនដេកបើសិនជាកូនមិនទាន់រៀបចំទ្រព្យសម្បត្តិទាំងក្រៅទាំងក្នុងទុកដាក់ហើយស្រេចទេនោះការចូលដំណេកនេះមិនឈ្មោះថាដេកជាសុខឡើយត្រាណាតែរៀបចំហើយចូលដំណេកទៅឈ្មោះថាចូលដេកនោះដេកជាសុខទី9កូនក៏បីបោជាភ្លើងបានន័យថាកូនក៏បីបំរើមេត្តាបិតាទាំងសងខាងមេត្តាបិតាបង្កើតក៏ដូចជាមេត្តាបិតាក្មេងព្រោះមេត្តាបិតាជាអាហរណយៈបុគ្គលរបស់កូនអាហរណយៈបុគ្គលក៏ចាត់ចូលក្នុងអាហរណយៈគិផងដែរភ្លើងចែកទៅមាន6ដូចជារយៈគិភ្លើងគឺរយៈតោសៈគិភ្លើងគឺតោសៈសេចក្តីក្រោតខណ្ឌមោហៈគិភ្លើងគឺមោហៈសេចក្តីវង្វេងអាហរណយៈគិភ្លើងគឺអាហរណយៈបុគ្គលតក្កណយៈគិភ្លើងគឺតក្កណយៈបុគ្គលកត្តគិភ្លើងកំណត់អស់ដែលយើងបំភ្លឺដុតដាំបាយជាដើមនឹងក៏ចាត់ទុកថាជាភ្លើងចែកទៅមាន6នឹងឯងដូច្នេះមេត្តាបិតាជាអាហរណយៈរបស់កូនកូនក៏បីថ្វាយបង្គំកូនក៏បីបូជាដោយទេយ្យវត្ថុចតបច្ច័យដែលរកបានដោយកម្លាំងសមាអាជីវោទី10កូនក៏បីថ្វាយបង្គំព្រះក្នុងផ្ទះបានន័យថាមេត្តាបិតារបស់កូនជាព្រះនៅក្នុងផ្ទះកូនក៏បីថ្វាយបង្គំនេះជាបណ្ដាំរបស់តនិញ្ញយសន្ធិទាំង10យ៉ាងទៅដល់នាមវិសាខាបន្ទាប់ពីបានរៀបចំអាពាហ៍ពិពាហ៍ជាមួយនឹងបុណ្ណវន្តនកុមារជាបុត្ររបស់មិគិរៈសន្ធិហើយនាមវិសាខាជាស្ត្រីមានបញ្ញាអាចដឹកនាំត្រកូលខាងឪពុកក្មេកដែលជាត្រកូលមិច្ឆាទិដ្ឋិឲ្យវិលត្រឡប់មក
ជ្រះថ្លាក្នុងព្រះពុទ្ធសាសនាវិញបានម្យ៉ាងទៀតក្នុងនាមជាគូស្រករស្វាមីភរិយាថ្មីទៅតាមពុទ្ធដីការបស់ព្រះដមានប្រភេទជាម្ចាស់ក្នុងនាមជាស្វាមីភរិយាគឺបីសង្គ្រោះគ្នាទៅវិញទៅមកដោយឋាន5យ៉ាងស្វាមីសង្គ្រោះភរិយាដោយឋាន5យ៉ាងឯភរិយាក៏គឺបីសង្គ្រោះស្វាមីទៅដោយឋាន5យ៉ាងតួនាទីក្នុងនាមជាស្វាមីសង្គ្រោះភរិយាទី1ក៏បីពលពាកសម្ដីពីរោះញញឹមរាក់ទាក់ទៅរកភរិយាទោះបីមកអំពីទីចិត្តក្តីអំពីទីឆ្ងាយក្តីឬនៅក្នុងគេហដ្ឋានក្តីមិនត្រូវធ្វើមុខក្រញ៉ៅក្រញ៉ៅក្រេវខោតច្រឡោតតោតូងគឺសំខាន់សម្ដីពីរោះញញឹមរាក់ទាក់ដែលអ្នកប្រាជ្ញលោកពលຕົកមកថាមនុស្សគេយកសម្ដីដំរីគេយកភ្លុកសំខាន់គឺញញឹមរស់រាយរាក់ទាក់របស់ស្វាមីទៅកាន់ភរិយាទី1ទី2ក្នុងនាមជាស្វាមីមិនត្រូវកន្លងចិត្តភរិយាបានន័យថាមិនត្រូវក្បត់ចិត្តភរិយាមុននឹងធ្វើកិច្ចការអ្វីក៏បីពីគ្រោះដល់គ្នានឹងគ្នាទៅវិញទៅមកទី3ស្វាមីត្រូវប្រគល់នាទីដាច់មុខទៅដល់ភរិយាក្នុងការចម្អិនភោជនាហារមានដាំស្លជាដើមទី4ក្នុងនាមស្វាមីត្រូវចេះចាត់ចែងប្រដាប់តតែងខ្លួនទៅដល់ភរិយាពោលគឺគ្រឿងអលង្ការទី5ក្នុងនាមជាស្វាមីមិនត្រូវទុកភរិយាដូចជាទេសកម្មករដាច់ថ្លៃរបស់ខ្លួនបានន័យថាមិនត្រូវទុកភរិយាជាខ្ញុំដាច់ថ្លៃរបស់ខ្លួនឡើយព្រោះភរិយាក៏ជាឧត្តមភរិយារបស់ស្វាមីរីឯតួនាទីរបស់ភរិយាត្រូវសង្គ្រោះស្វាមីដោយឋាន5យ៉ាងដូចគ្នាទី1ក្នុងនាមជាភរិយាត្រូវចេះចាត់ចែងបាយទឹកនំចំណីសម្រាប់ស្វាមីទៅតាមកាលដូចជាពេលព្រឹកពេលថ្ងៃត្រង់ពេលថ្ងៃរសៀលឬក៏ពេលល្ងាចរហូតដល់ពេលព្រលប់ចាត់ចែងដូចជាបបរដូចជាបាយនំបង្អែមភេសជ្ជៈជាដើមទី2ភរិយាមិនត្រូវកន្លងចិត្តស្វាមីបានន័យថាមិនត្រូវក្បត់ចិត្តស្វាមីមិននឹងសម្រាប់កិច្ចការអ្វីត្រូវចេះពិភាក្សារវាងគ្នានឹងគ្នាទី3ក្នុងនាមជាភរិយាត្រូវរកត្រកូលទាំងសងខាងឲ្យស្មើគ្នាបើរកអានត្រកូលរបស់មេត្តាបិតាយ៉ាងណាក៏ត្រូវរាប់អានត្រកូលរបស់ស្វាមីក៏យ៉ាងនោះដែរ
បានន័យថាថ្លឹងឲ្យស្មើស្រឡាញ់តកូលរបស់យើងបណ្ណាក៏បីស្រឡាញ់ត្រកូលខាងស្វាមីប៉ុណ្ណោះទី4ត្រូវចេះថែរក្សាទ្រព្យសម្បត្តិដែលស្វាមីប្រគល់ឲ្យទុកដាក់ឲ្យបានគង់វង្សទី5ចេះចាត់ចែងកិច្ចការក្នុងផ្ទះដោយមិនខ្ជិលច្រអូសដូចជាបោសច្រាសសម្អាតទីធ្លាទាំងក្នុងទាំងក្រៅចំអិនភោជនាហារជាដើម